សួស្តីមិត្តភក្តិទាំងអស់គ្នាតទៅនេះខ្ញុំចង់បង្ហាញអំពីការបន្ថែមភាសាទៅលើទីតាំងដែលអ្នកទាំងអស់គ្នាចូលចិត្តដាក់ភាសាមានភាសាខ្មែរភាសាអង់គ្លេសហើយនៅលើបន្ទាត់តែមួយឥឡូវនេះខ្ញុំចង់បង្ហាញអំពីការដាក់ទីតាំងដោយមានភាសាជាច្រើនដែលយើងចង់ដាក់អញ្ចឹងយើងកំណត់ទីតាំងមួយហើយយើងជ្រើសរើសឈ្មោះជាទូទៅយើងអាចវាយជាភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានដំបូងហើយចាំយើងជ្រើសរើសភាសាតាមក្រោយអញ្ចឹងយើងបំពេញព័ត៌មានដែលយើងចាំបាច់ដែលវាតម្រូវឲ្យនៅនេះហើយរួចចុច continues បាទដើម្បីបន្តបាទនៅកន្លែងនេះដែរប្រសិនបើយើងអត់បានចុចទៅលើភាសាទេគឺវាអត់បង្ហាញទេអ្នកខ្លះគាត់ចុច save យកតែម្ដងអញ្ចឹងយើងចុចទៅលើភាសាហើយបើសិនជាយើងចង់បន្ថែមគឺយើងចុចទៅលើ add more names បាទគឺដើម្បីបន្ថែមឈ្មោះផ្សេងទៀតអញ្ចឹងខាងលើគឺជាភាសាអង់គ្លេសហើយខាងក្រោមយើងជាភាសាខ្មែរបាទពេលដែលយើងចុច add more name គឺយើងគ្រាន់តែវាយអក្សរ KH វានឹងload ជាភាសាខ្មែរឲ្យយើងបាទឥឡូវយើងបំពេញឈ្មោះទីតាំងរបស់យើងហើយបន្ទាប់មកយើងត្រូវជ្រើសរើសប្រភេទតើប្រភេទវាជា local ឬក៏ primary អញ្ចឹងជាទូទៅយើងជ្រើសរើស local and primary ទាំងពីរបាទហើយព័ត៌មានបន្ថែមទៀតបើសិនជាយើងដឹងគួរតែដាក់បំពេញឲ្យគ្រប់ប៉ុន្តែបើសិនជាយើងមិនទាន់មានគ្រប់ទេគឺយើងដាក់ប៉ុណ្ណឹងសិនក៏បានដែរបាទដូចជាម៉ោងធ្វើការយើងដឹងហើយតែម៉ោងធ្វើការនៅរបស់កាយឡៃសុខាកាយឡៃរបស់រដ្ឋាភិបាលគឺយើងចាប់ដើមនៅម៉ោង8បាទហើយនឹងបញ្ចប់នៅម៉ោង5ល្ងាចជាទូទៅបាទហើយបន្តមកយើងចុចsave តែម្ដងបាទដើម្បីបញ្ចប់ការងារបាទប៉ុណ្្នឹងហើយគឺយើងទទួលបានទីកន្លែងមួយដែលមានឈ្មោះជាភាសាអង់គ្លេសផងជាភាសាខ្មែរផងសូមអរគុណបាទ